អ្នកវិភាគចាត់ទុកទង្វើរបស់លោកហ៊ុនសែននិងភរិយាអ្នកស្រីប៊ុនរ៉ានីដែលរៀបចំឲ្យពលរដ្ឋខ្មែរថ្វាយបង្គំខ្លួនឯងគឺជាទង្វើបំពានរដ្ឋធម្មនុញ្ញនិងបង្ហាញអំពីចេតនាប៉ុនប៉ងឡើងធ្វើជាស្ដេចសោយរាជ្យសម្រាប់ត្រកូលហ៊ុនអ្នកវិភាគនយោបាយនិងជាប្រធានវេទិកាពលរដ្ឋលោកកឹមសុខបានប្រាប់សារព័ត៌មាន The Cambodia Daily នៅថ្ងៃនេះថាលោកធ្លាប់បានអានព័ត៌មានស៊ើបអង្កេតស៊ីជម្រៅមួយពីអ្នកសារព័ត៌មាននៅប្រចាំប្រទេសដែលលាតត្រដាងថាលោកហ៊ុនសែនត្រៀមកែរដ្ឋធម្មនុញ្ញតាំងពីអាណត្តិទី3ក្នុងឆ្នាំ2003មកម្លេះដើម្បីរកវិធីបើកផ្លូវឲ្យគាត់ឡើងធ្វើជាព្រះមហាក្សត្រជំនួសព្រះមហាក្សត្រខ្មែរសម្ដេចព្រះនរោត្តមសីហមុនីសប្ដងថ្ងៃនេះលោកកឹមសុខលើកឡើងថាសារព័ត៌មានស៊ើបអង្កេតដដែលនោះបញ្ជាក់ថាលោកហ៊ុនសែនប៉ុនប៉ងកែមាត្រា14នៃរដ្ឋធម្មនុញ្ញឲ្យទៅជាមានខ្លឹមសារថាអ្នកស្នងរាជជាព្រះមហាក្សត្របានមិនចាំបាច់ជាព្រះរាជបច្ឆាបច្ឆាញាតិនៃព្រះបាទអង្គឌួងឬព្រះបាទនរោត្តមឬក៏ព្រះបាទស៊ីសុវត្ថិនោះទេទោះបីជាកូនប្រជារាស្ត្រក៏ដោយក៏អាចឡើងសោយក្រុងរាជបានដែរឲ្យតែមានការគ្រប់គ្រងពីប្រជារាស្ត្រខ្មែរអ្នកវិភាគរូបនេះអះអាងថាចាប់តាំងពីមានការចុះផ្សាយព័ត៌មានស៊ើបអង្កេតនេះមកលោកបានសង្កេតឃើញលោកហ៊ុនសែនបានធ្វើសកម្មភាពតាំងខ្លួនជាស្ដេចនិងជាគ្រួសាររាជវង្សរួចទៅហើយដែលមានន័យថាគាត់បានរៀបល្បិចកលលុបស្ថាប័នព្រះមហាក្សត្រចោលតាមរយៈនៃការបន្សាបព្រះកិត្តិយសនិងឥទ្ធិពលនិងព្រះកិត្តិនាមរបស់ព្រះអង្គបន្តិចម្ដងបន្តិចម្ដងលោកថាដើម្បីបន្សាបព្រះកិត្តិយសនិងព្រះកិត្តិនាមរបស់ព្រះមហាក្សត្រខ្មែរលោកហ៊ុនសែនបានរំលោភបំពានយកព្រះរាជកិច្ចទាំងអស់របស់ព្រះអង្គដើម្បីត្រួតត្រាហើយបានលុបបំបាត់ព្រះរាជមុខនីតិរបស់ព្រះមហាក្សត្រអស់ជាច្រើនដែលមានចែងក្នុងរដ្ឋធម្មនុញ្ញលោកកឹមសុខបញ្ជាក់ថាការព្យាយាមលុបបំបាត់ព្រះនាមព្រះមហាក្សត្រខ្មែរតាមរយៈទង្វើរបស់លោកហ៊ុនសែនដែលបានរៀបរាប់ត្រួសត្រាសមកនេះគឺសុទ្ធសឹងតែជាល្បិចកលនយោបាយដែលគាត់បានរៀបចំឡើងដើម្បីរំលឹកឈ្មោះខ្លួនឯងឲ្យពលរដ្ឋខ្មែរទទួលស្គាល់ក្នុងបំណងឡើងធ្វើស្ដេចរបស់គាត់ទៅថ្ងៃមុខកាលពីថ្ងៃទី29ខែកញ្ញាឆ្នាំ2024លោកហ៊ុនសែននិងភរិយាបានចុះពិនិត្យកុមារកំព្រានិងរងគ្រោះនៅមជ្ឈមណ្ឌលបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងស្ដារនីតិសម្បទាយុវនារី FSIP ទុំឌីស្ថិតនៅសង្កាត់ព្រៃសរខណ្ឌអង្គររាជធានីភ្នំពេញក្នុងវីដេអូប្រវែងជាង2នាទីលោកហ៊ុនសែនបានបង្ហោះលើទំព័រ Facebook របស់គាត់ក្នុងពិធីនោះគឺមានការរៀបចំឲ្យកុមារកំព្រាមន្ត្រីរាជការស៊ីវិលនិងមន្ត្រីកងកម្លាំងប្រដាប់អាវុធថ្វាយបង្គំលោកហ៊ុនសែននិងភរិយាគាត់និងអ្នកស្រីប៊ុនរ៉ានីហ៊ុនសែនដែលមានលក្ខណៈដូចគ្នាទៅនឹងការថ្វាយបង្គំព្រះមហាក្សត្រខ្មែរផងដែរប្រទេសកម្ពុជាគ្រប់គ្រងក្រោមការគ្រប់គ្រងគណៈបករបស់គណៈបកប្រជាជនកម្ពុជាដែលមានលោកហ៊ុនសែនជាអ្នកត្រួតត្រាជាង40ឆ្នាំមកនេះត្រូវគេមើលឃើញថាលោកហ៊ុនសែនបានរំលឹកឈ្មោះរបស់គាត់ឲ្យពលរដ្ឋខ្មែរទទួលស្គាល់និងគោរពដូចអតីតព្រះមហាក្សត្រសម្ដេចព្រះនរោត្តមសីហនុដូច្នោះដែរតាមរយៈនៃការដាក់ខ្លួនដាក់ឈ្មោះខ្លួនឯងលើសមិទ្ធិជាតិគ្រប់ទីកន្លែងជុំវិញបញ្ហានេះគេក៏សង្កល់ឃើញថាអ្នកស្រីប៊ុនរ៉ានីក៏នឹងមានការតម្រូវឲ្យពលរដ្ឋខ្មែរហៅគាត់ថាសម្ដេចម៉ែដូចជាពលរដ្ឋខ្មែរបានហៅសម្ដេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុដែរថាសម្ដេចម៉ែដូចគ្នាដែរមាត្រា14នៃរដ្ឋធម្មនុញ្ញប្រទេសកម្ពុជាចែងថាត្រូវបានជ្រើសរើសជាព្រះមហាក្សត្រគឺព្រះរាជានៃព្រះរាជាណាចក្រកម្ពុជាគឺសមាជិកនៃព្រះរាជវង្សានុវង្សខ្មែរដែលមានព្រះជន្មាយុយ៉ាងតិច30ព្រះវស្សាហើយដែលជាព្រះរាជបច្ឆាញាតិនៃព្រះមហាក្សត្រព្រះបាទអង្គឌួងឬព្រះមហាក្សត្រព្រះបាទនរោត្តមឬក៏ព្រះមហាក្សត្រព្រះបាទស៊ីសុវត្ថិគេសង្កេតឃើញថាព្រះនាមរបស់ព្រះមហាក្សត្រក្នុងពេលបច្ចុប្បន្ននេះមិនត្រូវបានប្រើប្រាស់លើសមិទ្ធិជាតិធំធំណាមួយដូចឈ្មោះលោកហ៊ុនសែននោះឡើយក្នុងពេលជាមួយគ្នានេះសមិទ្ធិជាតិនានា
របស់អតីតព្រះមហាក្សត្រខ្មែរសម្ដេចព្រះនរោត្តមសីហនុដែលជាព្រះបិតារបស់ព្រះអង្គក៏កំពុងត្រូវបានលុបបំបាត់ក្រោមស្នាដៃរបស់លោកហ៊ុនសែនជាបណ្ដើរផងដែរ